កាសែមរតនារាមរៀបចំពិធីស្រង់ព្រះនិងរបាតព្រះសង្ឃ96អង្គដើម្បីឧទ្ទិសកុសលផលបុណ្យដល់បុព្វការីជននិងវីរជននៅវត្តកាសែមរតនារាមកាលពីថ្ងៃទី21ខែមេសាឆ្នាំ2024បានរៀបចំពិធីស្រង់ព្រះពុទ្ធបដិមានិងរបាតព្រះសង្ឃ96អង្គដើម្បីឧទ្ទិសកុសលផលបុណ្យដល់បុព្វការីជននិងវីរជនអ្នកស្នេហាជាតិដែលបានចែកឋានដែលបានប្រជាពុទ្ធបរិស័ទបានធ្វើឧទ្ទិសជូនក្នុងពិធីបុណ្យស្រង់ព្រះពុទ្ធបដិមាដែលបានធ្វើឡើងដោយមានការនិមន្តចូលរួមព្រះស្រីធម្មញាណនុចមនីព្រះរាជាគណៈថ្នាក់កិត្តិយសព្រះលេខាធិការគុណខេត្តព្រះមង្គលានុរៈអមសៃព្រះរាជាគណៈថ្នាក់កិត្តិយសព្រះជំនួយការសាលាគុណខេត្តកំពង់ឆ្នាំងនិងជាព្រះចៅអធិការវត្តកសិមរតនារាមហើយវត្តធម្មយុត្តថ្នាក់ដឹកនាំវត្តព្រះសង្ឃនិងអញ្ជើញចូលរួមព្រមទាំងប្រជាពុទ្ធបរិស័ទជិតឆ្ងាយយ៉ាងច្រើនកកព្រះមង្គលានុរៈអមសៃព្រះរាជាគណៈថ្នាក់កិត្តិយសព្រះជំនួយការសាលាគុណខេត្តកំពង់ឆ្នាំងនិងជាព្រះចៅអធិការវត្តកសិមរតនារាមបានមានសង្ឃដីកាថាពិធីស្រង់ព្រះតែងធ្វើឡើងនៅតាមទីអារាមនិងតាមផ្ទះភូមិស្រុករៀងរៀងខ្លួនគឺដើម្បីសុំសេចក្តីសុខចម្រើនសម្ដែងការដឹងគុណការតបស្នងសងគុណចំពោះអ្នកមានគុណដោយលៀងជម្រះនៅបាបកម្មទាំងឡាយដែលបានប្រព្រឹត្តកាលពីឆ្នាំចាស់ហើយទទួលយកមកវិញនៅពរជ័យសិរីសួស្តីក្នុងឆ្នាំថ្មីពិធីស្រង់ព្រះគឺមានតាំងពីបរមបរានហើយតែងតែប្រារព្ធនៅក្នុងថ្ងៃបង្ហើយគឺថ្ងៃឡើងស័កប៉ុន្តែសម្រាប់បច្ចុប្បន្ននេះគឺនៅតាមទីវត្តអារាមមានការរៀបចំជូនប្រជាពលរដ្ឋក៏ដូចជាពុទ្ធបរិស័ទតាមទីអារាមនីមួយៗតាមពេលវេលានិងសភាពជាក់ស្ដែងរបស់ភូមិស្រុកនីមួយៗដើម្បីបានជួបជុំគ្នាប្រកបដោយទឹកចិត្តជ្រះថ្លានៅក្នុងពិធីស្រង់ព្រះព្រះមង្គលានុរៈអមសៃបានមានសង្ឃដីកាបញ្ជាក់ថាបច្ចុប្បន្ននេះដោយសារសុខសន្តិភាពកាត់ឡើងមានពេញផ្ទៃប្រទេសនោះបានផ្ដល់ឱកាសដល់ប្រជាពលរដ្ឋគ្រប់ទិសទីបានចូលរួមពិធីបុណ្យជាតិនានាប្រកបដោយទឹកចិត្តសប្បាយរីករាយនឹងជ្រះថ្លាបំផុតប៉ុន្តែសន្តិភាពពិតជាមានតម្លៃដ៏ធំធេងមហាសាលបំផុតមិនអាចយកអ្វីមកដោះដូរបាននោះទេមានសន្តិភាពគឺមានការអភិវឌ្ឍជាបន្តបន្ទាប់ពិធីស្រង់ព្រះនាពេលនេះមានពុទ្ធបរិស័ទប្រជាពលរដ្ឋជិតឆ្ងាយដែលជាអ្នកជាលបានរួបរមសាមគ្គីគ្នារៀបចំពិធីបុណ្យស្រង់ព្រះពុទ្ធរូបនៅក្នុងវត្តកសិមរតនារាមជារៀងរហូតមកដែលបានធ្វើឡើងតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនាប្រកបដោយភាពសប្បាយរីករាយដោយម្នាក់ម្នាក់សុទ្ធតែបង្ហាញនូវស្នាមញញឹមនៅពេលដែលបានស្រោចស្រពសគន្ធវរីលើព្រះពុទ្ធរូបនៅតាមទីវត្តអារាមដើម្បីសុំសេចក្តីសុខត្រជាក់ត្រជុំសម្រាប់ពេញមួយឆ្នាំថ្មីសូមបញ្ជាក់ថាពិធីស្រង់ព្រះតែងតែប្រារព្ធធ្វើឡើងនៅថ្ងៃបញ្ចប់នៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរក្នុងនោះពុទ្ធសាសនិកទាំងព្រះសង្ឃនិងគ្រហស្ថតែងតែជួបជុំគ្នារៀបចំពិធីស្រង់ទឹកព្រះពុទ្ធបដិមាតូចធំនៅតាមទីវត្តអារាមនានានឹងនៅតាមគេអាឋានរៀងរៀងខ្លួនយ៉ាងសប្បាយរីករាយបព្វាវណ្ណកតោបបារមេតាបព្វាវណ្ណកត